បាទពុកម៉ែបងប្អូនកន្លែងគឺមានផលិតផលខ្មែររបស់យើងគឺមានច្រើនមុខមែនទែនតែម្ដងពុកម៉ែបងប្អូនបាទធ្វើបានថ្មីថ្មីក្តៅក្តៅហុយហុយតែម្ដងណាបាទទីមួយគឺមានជាប្រភេទស្លឹកថ្នឹងស្លឹកថ្នឹងសម្ងួតពុកម៉ែបងប្អូនបាទអានេះគឺយើងដូចថាសម្ងួតរួចហើយយើងធ្វើដូចជាអាលេងស្លឹកកញ្ច្រាំអញ្ចឹងណាកញ្ច្រាំមាត់ទូចទូចចឹងទៅដែលសម្រាប់ពុកម៉ែបងប្អូនយកទៅស្លម្ជូរក៏បានយកទៅឆាក្តៅឆាគ្រឿងឆាអីក៏បានដែរអញ្ចឹងណាហើយមកកញ្ចប់នេះគឺមិនខុសពីមុនទេបងពុកម៉ែបងប្អូនបាទគឺទម្ងន់វាកន្លះគីឡូអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទអឺចង់ហូបជាប្រភេទ ស្លម្ជូរស្លឹកថ្នឹងឬមួយក៏ឆាក្តៅស្លឹកថ្នឹងឆាគ្រឿងឆាអីពុកម៉ែបងប្អូនបាទគឺអាចយកទៅបានមកកញ្ចប់នេះគឺច្រើនមែនទែនកន្លះគីឡូបាទហើយមួយទៀតពុកម៉ែបងប្អូនបាទជាប្រភេទអឺនេះគល់ស្លឹកគ្រៃគល់ស្លឹកគ្រៃសម្ងួតបាទដែលចិត្តជាដូចថាជាចំណិតស្ដើងស្ដើងអញ្ចឹងណាសម្រាប់ពុកម៉ែបងប្អូនចង់បានយកទៅធ្វើជាតែក៏បានបាទឬមួយក៏ពុកម៉ែបងប្អូនយកជាប្រភេទអឺស្លឹកគ្រៃសម្ងួតនេះយកទៅឆាអឹកឆាក្តៅឆាអីបានដូចគ្នាពុកម៉ែបងប្អូនបាទហើយអឺ និយាយពីល្អមែនទែនតែម្ដងពុកម៉ែបងប្អូនហើយការធ្វើនេះដូចពុកម៉ែបងប្អូនបានដឹងអញ្ចឹងអឺគល់ស្លឹកគ្រៃមុននឹងបានសម្ងួតដល់ពេលនេះច្រកចូលទៅក្នុងថង់បឺតខ្យល់នេះគឺឆ្លងកាត់ការលាងសម្អាតយ៉ាងដិតដល់តែម្ដងពុកម៉ែបងប្អូនបាទគឺមិនមែនចិត្តតែជ្រុកជ្រុកទេអញ្ចឹងណាហើយនៅពេលដែលហាន់រួចបានយកទៅសម្ងួតសម្ងួតរួចហើយពុកម៉ែបងប្អូនគឺបានទៅជាបែបនេះអញ្ចឹងពុកម៉ែបងប្អូនបាទគឺអាចយកទៅប្រើការដូចជាយកទៅធ្វើជាតែឬមួយក៏យកទៅឆាធ្វើជាគ្រឿងម្ហូបគ្រឿងអីក៏បានដែរបាទតម្រូវការវាមានច្រើនអញ្ចឹងណា ដែលកន្លងមកគឺខ្ញុំតែងតែធ្វើជាប្រភេទម្សៅមានជាម្សៅគល់ស្លឹកអីយ៉ាងទៅប៉ុន្តែម្ដងនេះធ្វើឲ្យរាងប្លែកបន្តិចសម្រាប់ពុកម៉ែបងប្អូនត្រូវការជាប្រភេទបែបនេះក៏អាចការអាចដាក់ការកំងបានដូចគ្នាអញ្ចឹងណាសម្រាប់ពុកម៉ែបងប្អូននៅក្រៅស្រុកគឺពេញនិយមតែម្ដងបាទហើយមួយទៀតពុកម៉ែបងប្អូនអ្វីដែលថាប្លែកថ្មីស្រឡាងតែម្ដងសម្រាប់ភ័យខ្ញុំណាបាទគឺជាប្រភេទម្សៅម្ជូរព្រឹកបាទល្អមែនទែនតែម្ដងពុកម៉ែបងប្អូនបាទគឺសុទ្ធ100%ហ្មងហើយបើនិយាយពីរឿងរសជាតិវាជូរឆ្ងាញ់ណា ដូចពុកម៉ែបងប្អូនបានដឹងស្រាប់ហើយថាអឺ ទាក់ទងទៅនឹងម្ជូរព្រឹកគឺតម្រូវការវាគឺយើងប្រើបានច្រើនប្រភេទមែនទែនបាទទីមួយគឺយើងអាចយកទៅធ្វើជាតែបាទធ្វើជាភេសជ្ជៈភេសអីចឹងទៅហើយសម្រាប់អីផ្សេងផ្សេងទៀតនេះមិនដឹងថាពុកម៉ែបងប្អូនអាចឆ្នៃបានទៅជាស្អីខ្លះទេអាចយកទៅធ្វើជាបង្អែមជានំជាអីក៏អាចថាបានដែរចឹងណាបាទដូច្នេះហើយបើមានតម្រូវការពុកម៉ែបងប្អូនគឺអាចដាក់ការកំងបានបាទទៅនេះតាមលេខទូរស័ព្ទមួយនេះបាទហើយកញ្ចក់ដីរបស់ខ្ញុំថ្ងៃនេះគឺប្រឡាក់ល្មៀតទៀតពុកម៉ែបងប្អូនមើលទៅឃើញខ្មៅឃើញក្រហមក្រហមហ្នឹងបាទលៀងអត់ជ្រះទេបាទអឺ ហ្នឹងហើយពុកម៉ែបងប្អូនចង់បានគឺអាចដាក់ការកំងបានទៅតាមរយៈលេខនេះណាហើយមានតែសេជាអក្សរអង់គ្លេសបញ្ជាក់ច្បាស់ច្បាស់ថាជាប្រភេទម្សៅអីអញ្ចឹងពុកម៉ែបងប្អូនត្រូវការគឺអាចដាក់ការកំងបានហើយមួយទៀតពុកម៉ែបងប្អូនបាទគឺជាប្រភេទម្សៅម្អមអូថ្ងៃនេះគឺមានច្រើនមែនទែនបាទម្សៅម្អមនេះពុកម៉ែបងប្អូនគឺចង់បានជាប្រភេទម្អមដែលសម្ងួតជាស្លឹកជាស្លឹកក៏បានដែរឬក៏ចង់បានជាប្រភេទម្សៅនៅពេលដែលពុកម៉ែបងប្អូនអឺស្លដាក់ស្លម្ជូរស្លអីហើយត្រូវការរួចដាក់ម្សៅម្អមរួយពីលើក៏បានឬក៏ជាប្រភេទម្អម ក្រៀមក្រៀមសម្រាប់យកទៅបងសម្លដោយផ្ទាល់ក៏បានគឺពុកម៉ែបងប្អូនអាចកំងបានដូចគ្នាអញ្ចឹងណាបាទហើយមួយទៀតពុកម៉ែបងប្អូនបាទគឺជាប្រភេទម្សៅក្រសាំងបាទម្សៅក្រសាំងនេះគឺខែនេះគឺសម្បូរពុកម៉ែបងប្អូនត្រូវការប្រហែលគឺមានគ្រប់ចំនួនបាទអញ្ចឹងណាហើយពុកម៉ែបងប្អូនក្រសាំងនេះគឺមិនខុសពីសពដងទេបើសិនជាពុកម៉ែបងប្អូនចង់បានជាប្រភេទក្រសាំងក្រៀមសម្ងួតសម្រាប់ទុកប្រើជាក្របក្របនេះសម្រាប់យើងធ្វើយកថាបុកម្ជូរឬក៏យកទៅស្លទាំងដុលទាំងដុលអញ្ចឹងក៏បានដែរបើអត់ចង់បានម្សៅទេណាបាទប៉ុន្តែបញ្ជាក់ថាម្សៅនេះគឺជាប្រភេទម្សៅកសាំងសុទ្ធ100%តែម្ដងនៅពេលដែលថាខាងខ្ញុំនេះពុកម៉ែបងប្អូននៅពេលដែលថាធ្វើអីមួយមួយគឺចម្រាញ់អស់ពីចិត្តពីចង់តែម្ដងពីព្រោះថាធ្វើដោយការស្រឡាញ់ណាដូច្នេះហើយរាល់ការធ្វើគឺតែងតែផ្ចិតចង់ចំណិចតាក់ទងទៅនឹងម្សៅនីមួយនីមួយគឺបន្សុទ្ធជូនពុកម៉ែបងប្អូនតែម្ដងបាទដោយយកទៅប្រើដោយមានទំនុកចិត្តដោយមិនមានការបាក់បារម្ភអីទេអញ្ចឹងណាអញ្ចឹងហើយពុកម៉ែបងប្អូនត្រូវការគឺអាចដាក់ការកំងបានហើយមួយទៀតពុកម៉ែបងប្អូនបាទបន្ទាប់ពីស្លឹកកញ្ច្រាំបែបនេះក៏យើងមានជាប្រភេទម្សៅបែបនេះដែរបាទម្សៅស្លឹកថ្នឹងណាបាទពុកម៉ែបងប្អូនចង់បានជាប្រភេទស្លឹកបែបកញ្ច្រាំនេះក៏បានឬមួយក៏ជាប្រភេទម្សៅនេះក៏បានដែរបាទដែលពុកម៉ែបងប្អូនមានជម្រើសយកទៅប្រើបានអានេះបើសិនជាពុកម៉ែបងប្អូនចង់បានជាម្សៅនៅពេលដែលពុកម៉ែបងប្អូនយកទៅដាក់សម្លដាក់អីក៏វាមានក្លិនមានរសជាតិអីដូចតែគ្នាហ្នឹងឯងបាទគ្រាន់ថាវាមានពីរជម្រើសមានតែស្លឹកហើយនឹងជាប្រភេទម្សៅអញ្ចឹងណាបាទសម្រាប់ពុកម៉ែបងប្អូនពេញនិយមក្នុងការប្រើប្រាស់ហ្នឹងបាទមួយទៀតពុកម៉ែបងប្អូនជាប្រភេទម្សៅខ្ជាយបាទខ្ជាយនេះគឺជាប្រភេទនិយាយរួមទៅថាកសិផលទាំងអស់នេះគឺដែលមុននឹងឆ្នៃតែងជាម្សៅនេះគឺជាប្រភេទកសិផលរបស់ខ្មែរយើងនឹងឯងអញ្ចឹងពុកម៉ែបងប្អូនត្រូវការកំងគឺអាចកំងបានបាទជាប្រភេទម្សៅខ្ជាយបាទមួយទៀតពុកម៉ែបងប្អូនបាទគឺជាប្រភេទម្សៅចេកណាំវ៉ាដែលពុកម៉ែបងប្អូនត្រូវការជាប្រភេទម្សៅចេកណាំវ៉ាក៏មានបាទគឺទើបនឹងធ្វើឲ្យថ្មីថ្មីនឹងតែម្ដងបាទហើយមួយទៀតពុកម៉ែបងប្អូនបាទក៏មានជាមួយនឹងម្សៅសាគូសសសដូចគ្នាពុកម៉ែបងប្អូនបាទពិបាកនៅក្នុងការបែងចែកក៏ប៉ុន្តែដោយសារតែការធ្វើហ្នឹងគឺយើងធ្វើផ្សេងផ្សេងពីគ្នាដូច្នេះហើយបានជាងាយស្រួលក្នុងការចំណាំណាហើយណាមួយសាច់ម្សៅរបស់សាគូសហើយនឹងចេកនេះ។ គឺវាស្តៀងគ្នាមែនក៏ប៉ុន្តែនៅពេលដែលយើងយកមកធ្វើបាទយើងដឹងថាវាទាំងក្លិនទាំងរសជាតិគឺខុសគ្នាអញ្ចឹងណាបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនចង់បានជាប្រភេទម្សៅសាគូសសម្រាប់យកទៅឆុងទឹកហូបដាក់លាយជាមួយនឹងទឹកដូងដើម្បីហូបឲ្យត្រជាក់ក្នុងឬក៏ជំនួយលាងសម្អាតតម្រងនោមហ្នឹងក៏ពុកម៉ែបងប្អូនបាទគឺអាចដាក់ការកម្មង់បានដូចគ្នាបាទហើយមួយទៀតពុកម៉ែបងប្អូនបាទជាប្រភេទអីគេនេះជាប្រភេទម្សៅស្លឹកតើយបាទពុកម៉ែបងប្អូនរាល់មួយកញ្ចប់នេះគឺចំណុះវាកន្លះគីឡូហើយបើនិយាយរឿងសាច់ម្សៅគឺច្រើនមែនទែនតែម្ដងដែលពុកម៉ែបងប្អូនយកទៅប្រើលក្ខណៈគ្រួសារគឺប្រើមិនងាយអស់ទេប្រើបានយូរតែសម្រាប់ពុកម៉ែបងប្អូនបង្កើតជាអាជីវកម្មអីមួយសម្រាប់ធ្វើនំធ្វើបង្អែមធ្វើអីនេះបាទមួយកញ្ចប់កន្លះគីឡូនេះគឺប្រើបានយូរហ่ะប្រើបានអញ្ចឹងណាចំណេញបាទហើយមួយទៀតពុកម៉ែបងប្អូនជាប្រភេទម្សៅក្បាលល្មៀតអានេះគឺសុទ្ធ100%តែម្ដងហើយពុកម៉ែបងប្អូនយកទៅទទួលទានណាមិនបាច់បារម្ភខ្លាចមានសារធាតុចិញ្ចឹមអីផ្សេងផ្សេងទេក្រៅពីសារធាតុរបស់រមៀតនឹងហើយក៏អត់មានដែលមានជាតិដីជាតិអីគ្រប់ក្នុងបាតកែវគឺអត់មានទេពុកម៉ែបងប្អូនបាទហើយក៏អត់មានសម្បកមានអីដែរអញ្ចឹងអានេះគឺជាប្រភេទក្បាលល្មៀតហើយសាច់ជាប្រភេទសាច់ក្បាលល្មៀតសុទ្ធ100%តែម្ដងពីព្រោះថាមុននឹងយកមកធ្វើនេះពុកម៉ែបងប្អូនបាទក្បាលល្មៀតគឺតែងតែចិត្តសម្បកចោលលងអស់តែម្ដងអញ្ចឹងគ្រាន់តែ10គីឡូក្រាមផាត់ទៅលើសម្បកនោះអស់3គីឡូបាត់ហើយពុកម៉ែបងប្អូនបាទ3គីឡូទៅ4គីឡូបាទទីស៊ីសងទៅលើសម្បកក្រាស់សម្បកស្ដើងបើសិនជាសម្បកក្រាស់គឺចាយអស់ដល់5គីឡូបាទបើសិនជាសម្បករាងស្ដើងបាទ3ទៅ4គីឡូដែរហ្នឹងអញ្ចឹងវាផាត់អស់ច្រើនអញ្ចឹងហើយសាច់ម្សៅក្បាលល្មៀតនេះនៅពេលដែលពុកម៉ែបងប្អូនយកទៅឆុងគឺអត់មានសម្បកអីដែរទេល្អណាស់បាទមួយទៀតដែលពុកម៉ែតែងតែសួរបាទក្រហមក្រហមនេះគឺជាប្រភេទម្សៅម្ទេសផ្លោកក្រហមស្អាតពុកម៉ែបងប្អូនហើយសាច់ម្សៅមុតឈឹងតែម្ដងនៅពេលដែលបងប្អូនពុកម៉ែបងប្អូនយកទៅធ្វើម្ហូបឬក៏លាយជាមួយនឹងជ្រក់ឬក៏ ធ្វើជាប្រភេទស្អីស្អីថាត្រូវការប្រើជាប្រភេទម្សៅម្ទេសក្រហមនេះបាទដាក់ទៅតែបន្តិចទេដឹងតែក្រហមងៅតែម្ដងមិនមែនប្រើលាក់ទេពុកម៉ែបងប្អូនបាទគឺជាប្រភេទសាច់ម្សៅម្ទេសក្រហមសុទ្ធ100%តែម្ដងហើយពុកម៉ែបងប្អូនខ្ញុំឃើញមានពុកម៉ែបងប្អូនមួយចំនួន comment សួរថាម្សៅប្រភេទនេះហឹរអត់បាទឥឡូវខ្ញុំបញ្ជាក់ជូននៅក្នុងនឹងតែម្ដងថាអត់ហឹរទេបាទអត់ហឹរទេជាប្រភេទម្សៅម្ទេសដែលសុទ្ធមែនប៉ុន្តែអត់ហឹរទេណាពុកម៉ែបងប្អូនបាទជាប្រភេទម្ទេសផ្លោគឺអត់ហឹរទេតែងតែលើចាស់ចាស់លោកថាគេថាម្ទេសណាមិនហឹរបាទឲ្យតែម្ទេសដឹងតែហឹរហើយអញ្ចឹងណាប៉ុន្តែខុសប្លែកតែពីម្ទេសក្រហមនេះគឺអត់ហឹរទេម្ទេសផ្លោកនេះអត់ហឹរសោះហ្មងបាទអញ្ចឹងមួយទៀតពុកម៉ែបងប្អូនសម្រាប់ខ្នុតក្រៀមបាទខ្នុតក្រៀមនេះគឺមកដល់ខែនេះគឺចាប់ផ្ដើមពិបាករោពិបាករោអីសឹងថាអត់មានតែម្ដងបាទអត់មានទេអញ្ចឹងណាហើយចង់និយាយថាអត់មាននេះគឺរោអាផ្លែថ្មីថ្មីផ្លែខ្ចីខ្ចីដែលចេញពីដើមមកថ្មីថ្មីយកមកសម្ងួតទៀតគឺលែងមានគឺលែងមានហើយអញ្ចឹងណាអញ្ចឹងវានៅក្នុងស្តុកតិចតួចនេះដោយសារតែមានភ្ញៀវកាត់កក់ទុកដែរទេអញ្ចឹងហើយក៏ចេះថារក្សាទុកទៅអញ្ចឹងហើយរាល់ផលិតផលរបស់ខ្ញុំទាំងអស់នេះបាទពុកម៉ែបងប្អូនបាទសុទ្ធសឹងតែជារបស់ខ្មែរយើងសុទ្ធសាធ100%តែម្ដងបាទដែលធ្វើឡើងគឺដើម្បីតែផលប្រយោជន៍របស់ខ្មែរផលប្រយោជន៍របស់កសិករខ្មែរហើយនិងផលប្រយោជន៍របស់សង្គមជាតិរបស់យើងអញ្ចឹងណាបាទដើម្បីឲ្យដូចថាផលិតផលរបស់យើងនៅពេលដែលថាពុកម៉ែបងប្អូនយកទៅក្រៅប្រទេសក៏បានបង្ហាញពីប្រភេទផលិតផលរបស់យើងនេះទៅលើទៅក្រៅប្រទេសផ្សេងផ្សេងដែលពុកម៉ែបងប្អូនយកទៅនឹងបាទឲ្យដឹងថារបស់ខ្មែរយើងគឺមានជាប្រភេទម្សៅបន្លែបាទជាប្រភេទបន្លែសម្ងួតសម្រាប់យកទៅធ្វើបន្លែបានមួយអេមតែម្ដងបាទដែលអាចជំនួសឲ្យផលិតផលផ្ទះលេខ2បានមួយអេមតែម្ដងអញ្ចឹងពុកម៉ែបងប្អូនត្រូវការគឺអាចដាក់ការកម្មង់បានទៅតាមរយៈលេខ077 25 33 94បាទដែលមានទីតាំងគឺស្ថិតក្នុងក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យពីខ្ញុំបាទ Mr. ងាក់ជាផលិតផលដែលមានឈ្មោះថា JD សិរីសោភ័ណនេះបាទសូមគោរពនិងជម្រាបលាបាទអរគុណ។